បាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1កម្របានឃើញណាស់អ្នកភូមិនេសាទបានត្រីគល់រាំងដ៏ធំទម្ងន់ជិត100គីឡូក្រាមឯណោះវ៉ាវបាទធំម្ល៉េះបាទប្រិមិត្តបានទស្សនាផ្ទាល់ដែរឬទេបាទឃើញថាត្រីគល់រាំងបាទធំមែនតើបាទជិត100គីឡូក្រាមឯណោះបាទត្រូវបានប្រជាពលរដ្ឋបាទនេសាទបានបាទតើយកទៅណាបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី2កាក់កប់ខ្លាំងណាស់ទើបតែឃើញចែកដាណាទិញរថយន្តស៊េរីទំនើបថ្មីថ្មីសោះឥឡូវនេះទិញថែមមួយគ្រឿងទៀតហើយបាទទិញទុកសម្រាប់ໄວទៅបាទប្រិមិត្តបានស្គាល់ហើយថាកែពេជ្រលោកស្រីទៅដាណាតែងតែជួយដល់បងប្អូនប្រជាពលរដ្ឋដែរជួបការលំបាកបាទខ្វះខាតនោះបាទនេះឃើញថាទិញឡានជាបន្តបន្ទាប់បាទតើដើម្បីអ្វីទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី3ផ្អែមទាំងព្រឹកតែម្ដងអ្នកនាងលើប្រិយាម្ដងនេះមិនមែនសំដែងទេគឺពួកគាត់ស្រឡាញ់គ្នាប៉ិតប្រកបមិនលេងសើចដូចអ្នកមុននោះឡើយវ៉ាវបាទប្រិមិត្តបានដឹងហើយថាអ្នកនាងលើប្រិយាបាទថ្មីថ្មីនេះក្រោយពីបែកបាក់ស្នេហាជាមួយអ្នកដែនសូនីបាទឃើញថាបានជួបបាទគូស្នេហ៍វ័យក្មេងម្នាក់ទៀតហើយបាទជាប៉ូលីសទាហានបាទមានរាងសង្ហាខ្ពស់ស្រឡះហើយនៅវ័យក្មេងកំឡោះទៅបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំង3នេះដូចតទៅកម្របានឃើញណាស់អ្នកភូមិបាននេសាទត្រីគល់រាំងដ៏ធំដែលមានទម្ងន់ជិត100គីឡូក្រាមទៅហើយបងប្អូនប្រជាពលរដ្ឋពិតជាមានការភ្ញាក់ផ្អើលនិងត្រេកអររំភើបគ្រប់គ្រប់គ្នាតែម្ដងគណៈដែលបានឃើញត្រីគល់រាំងដ៏កម្រដែលមានទម្ងន់ប្រមាណ80គីឡូក្រាមត្រូវបានអ្នកភូមិនៅឃុំរកាខ្នល់ស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំនេសាទបានកាលពីថ្ងៃទី27ខែតុលាឆ្នាំ2021កន្លងទៅតែទោះជាយ៉ាងណាបើតាមវីដេអូដែលគណៈនៃ Facebook ឈ្មោះថាសេតូចបានរៀបរាប់ថាលោកម៉ឹងសូឡាតប្រធានក្រុមការងារគណៈបព្វជិជនកម្ពុជាចោះជួយឃុំរកាខ្នល់បានទិញនឹងឡែងត្រីកូរ៉ាំងចំនួន1ក្បាលចូលក្នុងទឹកទន្លេមេគង្គទៅវិញដោយឡែកបើលោកអំស្រីម្នាក់ជាអ្នកនេសាទបានប្រាប់ថាកាលពីឆ្នាំមុនគាត់បាននេសាទត្រីគល់រាំងដ៏ធំបែបនេះដែរហើយទម្ងន់វាត្រឹមតែ65គីឡូក្រាមតែប៉ុណ្ណោះប៉ុន្តែលើកនេះចាប់បានទម្ងន់បើតាមប្រមាណគឺប្រហែល80គីឡូក្រាមឯណោះវ៉ាវបាទធំមែនតើបាទត្រីទឹកសាបរបស់កម្ពុជាយើងបាទឃើញថាប្រជាពលរដ្ឋបាននេសាទហើយមិនយកទៅបរិភោគឬក៏លក់អីនោះទេដោយសារតែត្រីកម្រដូច្នេះហើយក៏បន្លែងចូលទៅក្នុងបាទដងទន្លេទៅវិញបាទសូមកោតសរសើរនៅគាត់បាទជួយរក្សាបាទត្រីកម្ររបស់យើងអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះយើងមកតាមដាននៅអត្ថបទមួយទៀតប្រកបខ្លាំងណាស់ទើបតែឃើញចែកដាណាទើបតែទិញរថយន្តថ្មីទំនើបថ្មីថ្មីសោះតែឥឡូវនេះទិញថែមមួយគ្រឿងទៀតហើយប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់រួចមកហើយអំពីលោកស្រីធីតាណាដែលជានារីម្នាក់ដែលមានចិត្តសប្បុរសធម៌យ៉ាងសកម្មនៅក្នុងព្រះរាជាណាចក្រកម្ពុជាលោកស្រីតែងតែជួយដល់បងប្អូនទីតរក្រដែលជួបការលំបាកដូចជាការផ្ដល់ថវិកាជួយជាដើមទុនទុកសម្រាប់រកស៊ីជាដើមប៉ុន្តែមួយរយៈក្រោយនេះលោកស្រីបានជួបរឿងរ៉ាវដល់ថ្នាក់ចង់លែងលះជាមួយនឹងស្វាមីគឺអុកញ៉ាហេរិតយ៉ាងណាមិញបន្ទាប់ពីលោកស្រីធីតាណាបានប្រកាសថានឹងលែងលះស្រាតែហេរិតបានសម្រេចបួសធ្វើជាព្រះសង្ឃបានចេញនៅវីដេអូคลิปសំទោសទៅកាន់ប្រពន្ធរបស់ខ្លួនហើយសូមឲ្យប្រពន្ធរបស់ខ្លួនគឺលោកស្រីធីតាណាទៅដកពាក្យលែងលះពីតុលាការព្រោះលោកដឹងកំហុសនិងចង់វិលត្រឡប់មើលថែប្រពន្ធកូនដោយដើមវិញតាមនឹងនេះដែរនៅមុននេះបន្តិចលោកស្រីធីតាណាបានបង្ហោះសារថាសមាជិកថ្មីចូលទៀតហើយហេងហេង Ford Ranger XLT សេរី2022ដាក់ឲ្យកប់អញ្ចឹងហ្មងតែមិនមែនទុកជិះខ្លួនឯងទេជារង្វាន់សម្រាប់បងប្អូនអតិថិជនអាហារបំពន់សុខភាពសារាយសមុទ្រ NNP
ចាំមើលអ្នកណាមានសំណាងបានរង្វាន់ធំនេះឆាប់ឡើងឆាប់បានជិះដាល់លេងក្រៅពីឡានម៉ូតូទូរស័ព្ទ iPhone 12 Pro Max និងមានរង្វាន់ជាច្រើនទៀតចាំតាមដានស្អែកនៅម៉ោង 5 ល្ងាចបាទប្រិមិត្តនេះគឺតាក់ទងលោកស្រីបាទតេតាណាឃើញថាលោកស្រីបានទិញរថយន្តបាទស្រីទំនើបមួយទៀតហើយ ប៉ុន្តែមិនមែនដើម្បីជិះខ្លួនឯងនោះទេបាទដើម្បីធ្វើជារង្វាន់សម្រាប់អតិថិជនណាដែលមានគេហៅថាសំណាងណាបានក្នុងការប្រើប្រាស់ផលិតក្នុងការប្រើប្រាស់ឬទិញផលិតផលអាហារបំពន់សុខភាពសរសៃសមុទ្រ អគុណប្រិមត្តសូមបញ្ជាក់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតអែមទាំងប្រឹកតែម្ដងអ្នកនាងលើកពីយ៉ាម្ដងនេះមិនមែនសំដែងទេគឺពួកគាត់ស្រឡាញ់គ្នាប៉ិតប្រកាសមិនលេងសើចដូចអ្នកមុននោះឡើយបើនិយាយពីអ្នកលក់លេលើកពីយ៉ាជឿជាក់ថាប្រិមត្តពិតជាបានដឹងច្បាស់ចាក់ជាមិនខាននិងមានប្រជាប្រិយភាពខ្លាំងណាស់នៅក្នុងបណ្ដាញសង្គមអនឡាញ ហើយជាពិសេសថ្មីៗនេះឃើញថាអ្នកនាងទទួលបានការចាប់អារម្មណ៍និងគាំទ្រជាច្រើនពីសំណាក់អ្នកលេងបណ្ដាញសង្គម Facebook ផងដែរចាក់ស្ដែងទៅមុននេះបន្តិចអ្នកនាងលើពីយ៉ាបានសាងភាពភ្ញាក់ផ្អើលទៅដល់ Fan Fan ក៏ដូចជាអ្នកលេងបណ្ដាញសង្គមខ្លាំងណាស់ក្រោយពីអ្នកនាងបានបង្ហោះរូបថតផ្អែមល្ហែម ជាមួយនឹងអនាគតស្វាមីរបស់ខ្លួនជាមន្ត្រីនគរបាលដ៏ស្រស់សង្ហាមួយរូបមិនត្រឹមតែបង្ហោះរូបអ្នកនាងលើពីយ៉ានោះទេថែមទាំងភ្ជាប់មកជាមួយ caption ដ៏គួរឲ្យចាប់អារម្មណ៍បែបនេះផងដែរថាអរគុណដែលបងចូលក្នុងជីវិតអូនហើយអ្នកដែលថាដដែលៗនឹងមានមើលអត់ថាខ្ញុំមានក្តីសុខទេនេះមិនមែនជាការសម្ដែង នេះមិនមែនជាការសម្ដែងទេគឺជាការស្រឡាញ់ចេញពីបេះដូងពួកខ្ញុំទាំងពីរពិតប្រកបជាចង់ក្រោយបើមានខុសឆ្គងសូមពុកម៉ែបងប្អូនកុំប្រកាន់អីណាវ៉ាវបាទផ្អែមល្ហែមមែនតើបាទគូស្នេហ៍អ្នកនាងលើពីយ៉ាជាមួយនឹងបរិសង្ហាជាបលិសបាទពិតជាលយមែនតើជូនពរអ្នកនាងលើពីយ៉ាស្រឡាញ់គ្នាដល់ចាស់កោងខ្នងអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទទាំងបីនេះ